បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីគោរពនៅក្នុងថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទ Mr. IC Channel យើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងរឿងរ៉ាវតាក់ទងជាមួយនឹងតារាចម្រៀងស្រីបាទដល់ល្បីឈ្មោះគឺកញ្ញាសុកស្រីនាងបាទកាន់តែប្លែកក្រៅពីចាប់ដៃគូជាមួយនឹងលោកសូណូបាទនៅពេលនេះស្រីស្អាតសុកស្រីនាងក៏បានចាប់ដៃគូថ្មីជាមួយនឹងលោកនៅស៊ីនឿនបាទពិតជាមានភាពប្លែកនិងទាក់ទាញមែនទែនអញ្ចឹងយើងមកតាមដានទាំងអស់គ្នាតាក់ទងជាមួយនឹងការចាប់ដៃគូថ្មីជាមួយនឹងលោកនៅស៊ីនឿនបាទចូលក្នុងដំណុំផលិតកម្មថ្មីបាទផលិតកម្មហោមមាសភ្លាមស្រីស្អាតសុកស្រីនាងបាទហាក់ដូចជាមានប្រជាប្រិយភាពលេចធ្លោគួរឲ្យចាប់អារម្មណ៍បាទក្រៅពីច្រៀងបទទួលសុកស្រីនាងក៏បានចាប់ដៃគូជាមួយនឹងតារាចម្រៀងរួមផលិតកម្មជាបន្តបន្ទាប់បាទមានទាំងអ្នកគាំទ្រខ្លះបានវាតម្លៃថានៅថ្ងៃក្រោយសុកស្រីនាងនឹងអាចក្រងតំណែងជាតារាលេចធ្លោនៅក្នុងផលិតកម្មរស្មីហោមមាសបានបាទអញ្ចឹងពុកម៉ែបងប្អូនបានដឹងហើយថាពីមុនគឺសុកស្រីនាងបាននៅក្នុងផលិតកម្ម Sunday ទេបាទដោយសារតែហើយពេលថ្មីថ្មីនេះនាងបានផុតកុងត្រាក៏បានទៅចូលទៅក្នុងផលិតកម្មរស្មីហងមាសចាប់ដៃគូជាមួយនឹងលោកនៅស៊ីនឿនតែម្ដងអ្វីដែលជាទីកត់សម្គាល់នោះក្រៅពីលោកសូណូបាទពេលនេះតារាចម្រៀងរុងស្រស់បាទសុកស្រីនាងក៏បានចាប់ដៃគូជាមួយនឹងតារាចម្រៀងនៅស៊ីនឿនជាបន្តទៀតមិត្តភក្តិដែលជិតស្និទ្ធជាមួយនឹងសុកស្រីនាងបានបង្ហាញឲ្យដឹងផងដែរថាសុកស្រីនាងត្រៀមស្ទីលថ្មីថ្មីនិងប្លែកប្លែកជាមួយនឹងលោកនៅស៊ីនឿនថែមទៀតផងបាទនេះគឺជាស្ទីលថ្មីរបស់សុកស្រីនាងបាទនៅក្នុងផលិតកម្មរស្មីហងមាសនេះគឺជាលើកដំបូងហើយដែលសុកស្រីនាងបានច្រៀងរួមគ្នាបាទជាមួយនឹងតារាចម្រៀងនៅស៊ីនឿនបាទចាស់យើងឃើញថាតារាចម្រៀងនៅស៊ីនឿនក៏មានឈ្មោះបោះសម្លេងមិនអន់ដែរនៅក្នុងផលិតកម្មរស្មីហងមាសបាទចំណែកឯតារាស្រីរូបនេះក៏ទទួលបានការគាំទ្រយ៉ាងខ្លាំងបាទពីសំណាក់មហាជនបាទភាគច្រើននៅក្នុងប្រទេសកម្ពុជាយើងគឺពេញចិត្តគាត់តែម្ដងបាទតែនៅក្នុងរយៈពេលដ៏ខ្លីសោះបាទសុកស្រីនាងបានថតបទចម្រៀងជាច្រើនបទដែលមានទាំងបទមនោសញ្ចេតនាបទញាក់ដែលពេលនេះបាទបទចម្រៀងរបស់នាងបានចេញលក់ជាបន្តបន្ទាប់ហើយបាទនៅលើទីផ្សារនិងកំពុងតែទទួលបានការគាំទ្រពីសំណាក់យុវវ័យផងដែរបាទក្រៅពីច្រៀងទោលម្នាក់ឯងសុកស្រីនាងក៏បានចាប់ដៃគូច្រៀងជាមួយនឹងលោកសូណូរួមជាមួយនឹងការថត MV យ៉ាងផ្អែមល្ហែមថែមទៀតផងនៅការពីពេលថ្មីថ្មីនេះបាទអ្វីដែលគួរជាទីកុយកូននឹងផ្លាច់អារម្មណ៍នោះក្រោយពីចូលផលិតកម្មរស្មីហងមាសសុកស្រីនាងក៏បានបដូរស្ទីលនៃការច្រៀងក៏ដូចជាការតុបតែងខ្លួនតែសូម្បីតែការសម្ដែងរបស់នាងក៏បានបដូរជាការកាចឆ្នាស់ឆ្នើមផងដែរក្រោយពីច្រៀងសុកស្រីនាងក៏ត្រូវបានគេចាត់ទុកថាគឺជាតារាដែលមានរូបសម្រស់ស្រស់ស្អាតបែបធម្មជាតិហើយនៅពេលឆាប់ឆាប់ខាងមុខនេះនាងនឹងមានគម្រោងសម្ដែងរឿងឲ្យស្ថានីយ៍ទូរទស្សន៍ហងមាសថែមទៀតផងបាទអញ្ចឹងពិតជាតាក់ទាញនឹងបាត់ចម្លែកអារម្មណ៍មែនទែនតែយើងឃើញថាសុកស្រីនាងគឺមិនដែលបានសម្ដែងរឿងទេពីមុនមកឥឡូវនេះនាងមានគម្រោងបាទចូលសម្ដែងកុននៅក្នុងទូរទស្សន៍ប៉ុស្តិ៍ហងមាសទៀតមិនដឹងថានាងមានសមត្ថភាពយ៉ាងណានោះទេអញ្ចឹងយើងមានតែចាំតាមដានទាំងអស់គ្នាតាក់ទងជាមួយនឹងសមត្ថភាពរបស់តារាស្រីរូបនេះដូច្នេះរឿងរ៉ាវតាក់ទងជាមួយនឹងតារាស្រីសុកស្រីនាងយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរសូមអរគុណច្រើនសូមជម្រាបលា